សម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមជាអង្គការក្រៅរដ្ឋាភិបាលមួយដែលប្រមូលផ្ដុំទៅដោយព្រះសង្ឃខ្មែរក្រោមមានមូលដ្ឋាននៅប្រទេសកម្ពុជាបានប្រារព្ធពិធីបុណ្យការស្មីសាមគ្គីដើម្បីប្រមូលថវិកាផ្ដល់អាហារូបករណ៍ដល់សមាជិករបស់ខ្លួនពិធីបុណ្យនេះធ្វើឡើងនៅថ្ងៃអាទិត្យទី18ខែមីនានៅកុដ17នៃវត្តបទុមវតីស្ថិតនៅក្នុងសង្កាត់ចតុមុខខណ្ឌដូនពេញរាជធានីភ្នំពេញក្នុងគោលបំណងរៃអង្គាសប្រាក់ដើម្បីរៀបចំឯកសារមួយចំនួនមានជាអាធ្វើលិខិតឆ្លងដែនបកប្រែឯកសារផ្សេងៗសុំទិដ្ឋាការពីស្ថានទូតថៃប្រចាំកម្ពុជានិងដោះស្រាយមធ្យោបាយផ្សេងៗជាច្រើនទៀតដើម្បីបញ្ជូនសមណនិស្សិតចំនួន15អង្គទៅបន្តការសិក្សានៅប្រទេសថៃនិងផ្ដល់ជាអាហារូបករណ៍ដល់សមណនិស្សិតក្រីក្រដែលកំពុងសិក្សាមហាវិទ្យាល័យនានានៅក្នុងប្រទេសកម្ពុជាចំនួន39អង្គនឹងរូបក្នុងបទសម្ភាសន៍ជាមួយទូរទស្សន៍ប្រៃនគរនិងវិទ្យុសម្លេងកម្ពុជាក្រោមប្រធានសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមព្រះដេចព្រះគុណស៊ើនសុផារិនមានពុទ្ធដីកាថាដោយមើលឃើញពីកង្វះខាតថវិកាក្នុងការសិក្សារៀនសូត្ររបស់សមាជិកសមាជិកាសិស្សនិស្សិតនៃសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមដែលកំពុងរៀននៅតាមបណ្ដាមហាវិទ្យាល័យទាំងក្នុងនិងក្រៅប្រទេសនិងគោលបំណងរួមចំណែកក្នុងការកសាងសង្គមជាតិនិងដើម្បីបណ្ដុះបណ្ដាលធនធានមនុស្សឲ្យមានចំណេះដឹងនិងស្របទៅតាមទស្សនវិស័យអភិវឌ្ឍធនធានមនុស្សនៃអង្គការរបស់ខ្លួនដោយមានពាក្យស្លោកថាធនធានមនុស្សជាមូលដ្ឋានគ្រឹះនៃការកសាងសង្គមដូច្នេះហើយទើបអង្គការសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមសម្រាប់ប្រារព្ធពិធីបុណ្យផ្ការស្មីសាមគ្គីនេះឡើងដើម្បីស្វែងរកការឧបត្ថម្ភជាថវិកាពីសប្បុរសជនដែលបានចូលរួមកម្មវិធីនេះយកមកផ្ដល់អាហារូបករណ៍ដល់សមាជិករបស់ខ្លួនដែលកំពុងបន្តការសិក្សាទាំងនៅក្នុងប្រទេសកម្ពុជានិងក្រៅប្រទេសក៏ជាម្ដងក៏ថ្ងៃនេះដែរសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមបានប្រារព្ធការប្រសិទ្ធិប្រចាំឆ្នាំរបស់ខ្លួននៅកាត់17នឹងហើយធ្វើរំលងនៃការប្រារព្ធកម្មវិធីបណ្ឌការនេះដោយអាស្រ័យសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមតាំងពីបង្កបង្កើតមកបានក្នុងគោលបំណងនៃការបណ្ដុះបណ្ដាលសន្តិភាពមនុស្សអញ្ចឹងការបណ្ដុះបណ្ដាលធនធានមនុស្សរបស់សម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមនឹងកន្លងមកតែមានការខ្វះខាតនៅថវិកាជាច្រើនហើយមិនអាចណាធ្វើអនុវត្តនៅការបណ្ដុះបណ្ដាលធនធានមនុស្សនឹងបានទេអញ្ចឹងមានតែគណៈកម្មការទាំងអស់ព្រមទាំងយន្តការបរិស័ទនឹងយល់ឃើញថាមានតែធ្វើបណ្ដការមួយទេដើម្បីនឹង6ដែលជា6ថវិកាមកបណ្ដុះបណ្ដាលនៅធនធានមនុស្សបានហើយបណ្ដការសមគ្គីនឹងគឺដើមឡើយយើងធ្វើដើម្បីនឹងបញ្ជូនសមណនិស្សិតទៅសិក្សានៅប្រទេសថៃប៉ុន្តែឥឡូវនេះគឺខាងសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រមនឹងខ្វះតែវិការជាច្រើនសម្រាប់ផ្ដល់ជាអាហារូបករណ៍នៅស្រុកខ្មែរផងអញ្ចឹងយើងធ្វើបណ្ដការនឹងជាពិសេសគឺរំពឹងទៅលើថវិកាជាងតែម្ដងដើម្បីនឹងយើងយកមកធ្វើប្រសងសិក្សារៀនសូត្រដោយប្រសងខ្មែរកម្ពុជាក្រមយើងមានការរៀនសូត្របានតិចតួចណាស់តាមដែលយើងព្រឹងមកកន្លងមកនេះមានការសិក្សាបានតិចតួចអញ្ចឹងមានទេសម្ព័ន្ធយកឃើញដូច្នោះហើយបានជាបង្កើតនូវសមាគមមួយនេះឡើងដើម្បីនឹងបណ្ដុះបណ្ដាលនៅទុនធានមនុស្សគឺតាមរយៈនៃការផ្ដល់ជាអាហារូបករណ៍ 50% ក៏ដោយតាមរយៈនៃការផ្ដល់ជាគំនិត
ឲ្យពួកគាត់នឹងបានជួយសិក្សារៀនសូត្រឲ្យកាន់តែខ្ពស់ខ្ពស់អញ្ចឹងយ៉ាងហោចណាស់ចាប់ថ្នាក់បរិញ្ញាបត្រដែរសម្រាប់សង្គមជាតិយើងទាំងមូលហើយអញ្ចឹងហើយទៅបានជាសម្ព័ន្ធនឹងបង្កើតឡើងមកដើម្បីនៅធ្វើការរកិច្ចការទាំងអស់ហ្នឹងប៉ុន្តែការដែលយើងគ្រោងទុកបង្កើតមកអញ្ចឹងវាតែងតែមានការខ្វះខាតនៅថវិកាច្រើនសម្រាប់យើងអនុវត្តនៅគម្រោងរបស់យើងឬក៏នៅផែនការដែលយើងកំពុងនឹងធ្វើម្ល៉ោះហើយថ្ងៃនេះខ្ញុំគណៈអធិការភាពក៏បានប្រំតាំងគណៈកម្មការទាំងអស់ក៏បានរៀបចំបណ្ឌការនឹងឡើងមកដើម្បីនឹងប្រមូលថវិកាប៉ុន្តែបណ្ឌការនឹងគឺមិនសូវបានច្រើនដូចគោលំណងដែលយើងបង្កទុកទេមកពីបណ្ឌការគឺទៅតាមសភាចរិតថ្លៃញាតិញោមដែលពួកគាត់បានជួលមកបានឧបត្ថម្ភមកតាមរយៈលេសភាចរិតថ្លៃរបស់ពួកគាត់អញ្ចឹងក្នុងឆ្លៀតឱកាសក្នុងពេលនេះដែរខ្ញុំគណៈអធិការភាពក៏សូមអំពាវនាវដល់សប្បុរសជនទាំងអស់មិនថាទាំងនៅក្នុងប្រទេសឬក៏នៅក្រៅប្រទេសទេតាមរយៈការដឹងឮក៏ដោយតាមរយៈការឃើញផ្ទាល់អញ្ចឹងអញ្ចឹងសូមជួយឧបត្ថម្ភបន្ថែមទៀតដើម្បីនឹងឲ្យយើងគ្រប់ថវិកាផ្ដល់ជាអាហារូបករណ៍ដល់សាមណានិស្សិតយើងឲ្យបានគ្រប់អង្គក៏គ្រប់អង្គនឹងណានៅក្នុងឆ្នាំ2018នេះបើគិតចំនួនអាហារូបករណ៍ដែលយើងដាក់ក្នុងរងមកប្រភេទនឹងជួននឹងមានចំនួន54អង្គនឹងណាក្នុងឆ្នាំ2018នេះក៏អញ្ចឹង54អង្គនឹងណានឹងយើងចំណាយថវិកាជាង10000ដុល្លារណោះ16000ដុល្លារជាងអញ្ចឹងថវិកាទាំងអស់ហ្នឹងយើងមានបានមានក្នុងសម្ព័ន្ធសមណានិស្សិតហ្នឹងអត់មានថវិកាទាំងអស់ហ្នឹងទេអញ្ចឹងមានតែទៀងកសុខអភិវឌ្ឍន៍នេះដល់សប្បុរសជនទាំងប្រទេសចប្រគុណទាំងញាតិញោមសប្បុរសជននៅទីគ្រប់ទីកន្លែងទាំងអស់ហ្នឹងសូមជួយគ្រប់គ្រងនៅគម្រោងផែនការនេះផងអញ្ចឹងហើយម្យ៉ាងទៀតគន្ធានមនុស្សក្នុងសង្គមខ្មែរកម្ពុជាក្រមយើងមានការតិចតួចណាស់អញ្ចឹងយើងទៅយើងចង់ធ្វើយ៉ាងណាដើម្បីឲ្យសង្គមយើងរីកចម្រើនមានតែយើងបង្កើននៅចំណេះដឹងឬបង្កើននៅអ្នកចេះដឹងឲ្យកាន់តែច្រើនកាលណាបើយើងបង្កើនអ្នកចេះដឹងយើងត្រូវតែបណ្ដុះបណ្ដាលនៅគន្ធានមនុស្សរបស់យើងព្រះដេចព្រះគុណស៊ុនសុផារិនមានពុទ្ធដីកាបន្តថាក្នុងរយៈពេលប៉ុន្មានឆ្នាំកន្លងមកនេះសម្ព័ន្ធសាមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមបានចូលរួមបណ្ដុះបណ្ដាលធនធានមនុស្សរាប់សិបអង្គនិងអ្នកដែលបានផ្ដល់អាហារូបករណ៍ដល់សាមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមក្រីក្រកំពុងសិក្សានៅប្រទេសកម្ពុជាសរុបបានចំនួន152អង្គនិងអ្នកនឹងបានបញ្ជូនសាមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមទៅបន្តការសិក្សានៅប្រទេសថៃសរុបចំនួន113អង្គនឹងអ្នកហើយកន្លងមកសម្ព័ន្ធសាមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមក៏បានបណ្ដុះបណ្ដាលនៅធនធានមនុស្សមានច្រើនដែរក្នុងនោះតាំងនៅប្រទេសជាតិនៃចក្រកម្ពុជានឹងមានចំនួន166អង្គនឹងណាក់ហើយនៅប្រទេសជាតិនៃចក្រថៃគឺទៅសិក្សាថ្នាក់បរិញ្ញាបត្រនៅប្រទេសថៃនឹងមានចំនួន110អង្គ13អង្គផង113អង្គហើយក្នុងនោះក៏មានថ្នាក់បរិញ្ញាបត្រផងថ្នាក់អនុបណ្ឌិតផងនិងថ្នាក់បណ្ឌិតផងក៏រាល់ថ្ងៃនេះប្រសង់កំពុងសិក្សាថ្នាក់បណ្ឌិតនៅប្រទេសថៃមានចំនួន5អង្គដែរផងហើយថ្នាក់អនុបណ្ឌិតមានចំនួន15អង្គនិងក្រៅពីនោះគឺថ្នាក់បរិញ្ញាបត្រទាំងអស់ក៏បរិញ្ញាបត្រទាំងអស់ព្រះសង្ឃខ្មែរក្រោមព្រះដេចព្រះគុណឌឿងវិជ័យដែលទទួលបានអាហារូបករណ៍ពីសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមរហូតដល់ព្រះអង្គសិក្សាបញ្ចប់ថ្នាក់បរិញ្ញាបត្រផ្នែកនីតិសាស្ត្រនៅសាកលវិទ្យាល័យជាតិគ្រប់គ្រងនិងសិក្សាជំនាញភាសាអង់គ្លេសនៅសាកលវិទ្យាល័យ Western មានពុទ្ធដីកាថាការផ្ដល់អាហារូបករណ៍នេះជួយសម្រាលបន្ទុកដល់ព្រះអង្គបានច្រើន
ព្រះអង្គថាបើគ្មានអាហារូបករណ៍ដែលផ្ដល់ដោយសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមនោះទេព្រះអង្គនឹងគ្មានលទ្ធភាពដើម្បីបញ្ចប់ការសិក្សានៅថ្នាក់បរិញ្ញាបត្របានឡើយតែជាដំបូងខ្ញុំកាន់អាសមភាពសូមថ្លែងអំណរគុណចំពោះសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមដែលបានធ្លាប់ដល់អាហារូបករណ៍ឲ្យខ្ញុំកណ្ណាសមាភិបដែលបានសិក្សាឲ្យបរិញ្ញាបត្រនៅខេត្តកន្លងទៅឲ្យសប្ដាហ៍នេះខ្ញុំកណ្ណាសមាភិបក៏បានបញ្ចប់ថ្នាក់បរិញ្ញាបត្រផ្នែកច្បាប់ដោយអាស្រ័យហេតុសារសម្ព័ន្ធសមណ្ឌលសិទ្ធិសិទ្ធិផ្នែកកម្មជាប្រមជាប់បានផ្ដល់អាហារូបករណ៍ដើម្បីជួយក្នុងការបំពេញនូវការខ្វះខាតរបស់ខ្ញុំកណ្ណាការទទួលអាហារូបករណ៍ផ្ដាល់ឲ្យសម្រាប់និស្សិតសិក្សាកម្ពុជាក្រមគឺឃើញថាគឺជាមានសារៈសំខាន់សារៈប្រយោជន៍ជាទីបំផុតសម្រាប់និស្សិតផ្នែកកម្ពុជាក្រមដែលមកសិក្សានៅប្រទេសខ្មែរថ្មីត្បិតថាវិជ្ជាបរដ្ឋផ្នែកកម្ពុជាក្រមក៏ដូចជាប្រសងផ្នែកក្រមដែលលោកបានឡើងមកស្នាក់នៅសិក្សាដើម្បីជំនុំដើម្បីសិក្សានៅក្នុងប្រទេសជាតិផ្នែកចក្រភពទៀតចាស់សិទ្ធិជាអ្នកកូនអ្នកក្រីក្រហើយមានការខ្វះខាតក្នុងការសិក្សារៀនសូត្រអញ្ចឹងមានបំណងចង់សិក្សាប៉ុន្តែនៅពេលខ្លះអ្នកខ្លះក៏អត់ខ្វះលទ្ធភាពអញ្ចឹងសម្ព័ន្ធសមរនិស្សិតនិស្សិតផ្នែកកម្មជាក្រមបានជួយផ្តល់លទ្ធភាពឲ្យពួកគាត់ដើម្បីឲ្យមានក៏ដូចជារួមខ្ញុំកម្មាធិការភាពផងដែរដែលបានមានឱកាសទទួលបានអាហារូបករណ៍មួយផ្នែករយៈពេល2ឆ្នាំកន្លងមកហើយខ្ញុំកាន់ថាមានក៏មានការខ្វះខាតហើយបានសម្ព័ន្ធជួយទៅក៏សម្រួលនៅអាថាមួយផ្នែកដែលអញ្ចឹងប្រសើរថាការផ្ដល់អាហារូបករណ៍នេះពិតជាមានសារៈសំខាន់ខ្លាំងណាស់ចំពោះរូបខ្ញុំកម្មាធិការភាពក៏ដូចជាសម្ព័ន្ធសមនិស្សិតផ្នែកក្រមតន្ត្រីទៀតក៏ដូចជានិស្សិតផ្នែកក្រមតន្ត្រីទៀតដែលកំពុងតែសិក្សារៀនសូត្រណាជាបឋមដើម្បីចូលរួមនៅកាត់បន្ថយនៅភាពក្រីក្រផងហើយចូលរួមអភិវឌ្ឍន៍ក្នុងធនធានមនុស្សយើងផងអញ្ចឹងនៅពេលណាដែលសមណនិស្សិតនិស្សិតផ្នែកកម្មវិធីក្រមយើងមានការបណ្ដុះបណ្ដាលបានមានចំណេះដឹងខ្ពង់ខ្ពស់ក៏អាចធ្វើឲ្យជួយកសាងអភិវឌ្ឍន៍សង្គមជាតិយើងឲ្យមានការរីកចម្រើនជឿនលឿនទៅមុខបាទអញ្ចឹងសម្ព័ន្ធសម្បត្តិនិស្សិតនិស្សិតផ្នែកកម្មវិធីក្រមពិតជាបានដើរតួនាទីយ៉ាងសំខាន់នៅក្នុងការជួយអភិវឌ្ឍន៍ចូលរួមអភិវឌ្ឍន៍សង្គមជាតិរបស់ប្រទេសជាតិយើងស្រដៀងគ្នានេះដែរលោកស៊ីសាបូរិនជាអតីតនិស្សិតធ្លាប់ទទួលបានអាហារូបករណ៍ពីសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមនៅឆ្នាំបញ្ចប់ថ្នាក់បរិញ្ញាបត្រផ្នែកប្រវត្តិវិទ្យានៅសាកលវិទ្យាល័យខេមរៈបានលើកឡើងថាការឧបត្ថម្ភនេះបានជួយដោះស្រាយនិងសម្រាប់បន្ទុកមួយចំណែកធំដល់ការសិក្សារបស់លោកដែលកាលនោះលោកកំពុងសិក្សាឆ្នាំបញ្ចប់បានជួបប្រទះនឹងកង្វះខាតថវិកាក្នុងការសិក្សានៅថ្នាក់មហាវិទ្យាល័យបាទជម្រាបសួរខ្ញុំបាទឈ្មោះសាបូរិនគឺជាអតីតនិស្សិតដែលធ្លាប់បានទទួលអាហារូបករណ៍នៃសម្ព័ន្ធសមណនិស្សិតនិស្សិតផ្នែកកម្មជាក្រមក្នុងឆ្នាំ2016បាទអញ្ចឹងខ្ញុំធ្លាប់បានទទួលមួយឆ្នាំដែរហើយអាហារូបករណ៍សម្រាប់សមណនិស្សិតនិស្សិតផ្នែកកម្មជាក្រមនឹងបានជួយសម្រាលទៅដល់ការសិក្សារបស់ខ្ញុំទោះថាมันជួយបានច្រើនទេជួយបានត្រឹម 50% ក៏បានកាត់បន្ថយនឹងការលំបាកក្នុងការរកថវិកាដើម្បីរៀនសូត្របញ្ចប់នៅក្នុងឆ្នាំសិក្សារបស់ខ្ញុំដែរបាទអញ្ចឹងសូមឲ្យសម្ព័ន្ធសមណនិស្សិតនិស្សិតនឹងនៅតែបន្តជួយទៅដល់និស្សិតផ្សេងផ្សេងដែលជួបនឹងការលំបាកបាទហើយជាពិសេសសូមអរគុណទៅដល់សប្បុរសជនទាំងអស់ដែលបាន
ធ្លាប់តែជួយឧបត្ថម្ភទៅដល់សម្ព័ន្ធសំណាក់សិស្សនិស្សិតផ្នែកកម្មវិធីក្រោមហ្នឹងនៅតែបន្តគ្រប់គ្រងជួយទៅដល់សម្ព័ន្ធសំណាក់សិស្សនិស្សិតផ្នែកកម្មវិធីក្រោមដើម្បីឲ្យជួយយឹកយងនិស្សិតផ្នែកនៅកម្មវិធីក្រោមជាពិសេសគឺប្រសងដែលបានខិតខំសិក្សាខំឆ្លៀតចាក់ឆ្ងាយស្រុកមករត់មកដល់នៅប្រទេសកម្ពុជាដើម្បីសិក្សាផងនិងទៅបន្តការសិក្សានៅក្រៅប្រទេសផងអញ្ចឹងសូមឲ្យសម្បាជនទាំងអស់ហ្នឹងនៅជួយគ្រប់គ្រងនិងជួយផ្តល់ថវិកាដល់សម្ព័ន្ធសំណាក់សិស្សនិស្សិតផ្នែកកម្មវិធីក្រោមដើម្បីជួយទ្រទ្រង់ទៅដល់ប្រសងខ្មែរមួយចំនួននិងនិស្សិតមួយចំនួនដែលបានមកបន្តការសិក្សានៅប្រទេសកម្ពុជាយើងបន្តទៀតផងចំណែកលោកសាមូរ៉ាជាអ្នកចូលរួមយ៉ាងសកម្មគ្រប់កម្មវិធីដែលរៀបចំឡើងដោយសម្ព័ន្ធសមណនិស្សិតខ្មែរកម្ពុជាក្រោមបានលើកឡើងថាបនផ្ការស្មីសាមគ្គីជាកម្មវិធីមួយដែលរៀបចំឡើងដើម្បីរៃអង្គាថវិកាពីសប្បុរសសជននានាដើម្បីរួមចំណែកជួយទៅដល់ការសិក្សារបស់ព្រះសង្ឃខ្មែរក្រោមជាសមណនិស្សិតនិងនិស្សិតក្រីក្រនិងជួយផ្គត់ផ្គង់ប្អូនៗជាសិស្សានុសិស្សដែលស្នាក់នៅជាមួយព្រះអង្គផងបើតាមលោកសាមូរ៉ាការដែលជួយជំរុញលើកទឹកចិត្តឲ្យលោកតែងចូលរួមកម្មវិធីសប្បុរសធម៌របស់សម្ព័ន្ធដោយលោកយល់ឃើញថាសង្គមជាតិមួយដែលរីកចម្រើនទៅបានគឺត្រូវបណ្ដុះបណ្ដាលធនធានមនុស្សជាមូលដ្ឋានព្រោះថាព្រះសង្ឃខ្មែរក្រោមគឺជាកម្លាំងចលករនៅក្នុងសង្គមมันអាចខ្វះបានក្នុងការជួយអភិវឌ្ឍសង្គមខ្មែរក្រោមឲ្យកាន់តែមានភាពរីកចម្រើនជាពិសេសការធ្វើការតស៊ូមតិដោយសន្តិវិធីដើម្បីស្វែងរកសិទ្ធិសេរីភាពជូនពលរដ្ឋខ្មែរក្រោមនៅដែនដីកម្ពុជាក្រោមដែលកំពុងតែនៅក្រោមនឹមត្រួតត្រារបស់រដ្ឋាភិបាលយួនកុំមុយនីសប្តាហ៍នេះខ្ញុំបាទសាមូរ៉ាខ្ញុំបាទថ្ងៃនេះបានចូលរួមកម្មវិធីបំការសាមគ្គីដែលរៀបចំឡើងដោយសម្ព័ន្ធសាមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមដែលក្នុងគោលបំណងរបស់សម្ព័ន្ធគឺជាកម្មវិធីមួយដែលរៀបចំបំការនេះឡើងគឺគោលបំណងក្នុងការចូលរួមការហៅថាប្រមូលនៅមូលនិធិដើម្បីធ្វើការបណ្ដុះបណ្ដាលធនធានមនុស្សផ្នែកកម្មវិធីក្រោមហើយក្នុងនោះគឺខ្ញុំមានការចូលរួមតាំងពីដើមទីរហូតដល់បច្ចុប្បន្នក៏នៅតែធ្វើការចូលរួមយ៉ាងសកម្មនៅក្នុងការបណ្ដុះបណ្ដាលធនធានមនុស្សដោយសារខ្ញុំយល់ឃើញថាសង្គមជាតិមួយដែលរីកចម្រើនទៅបានគឺធនធានមនុស្សគឺជាមូលដ្ឋានហើយដូច្នេះអង្គការសម្ព័ន្ធសាមណនិស្សិតនិស្សិតផ្នែកកម្មវិធីក្រោមដែលបានរៀបចំនៅកម្មវិធីនេះឡើងគឺដើម្បីប្រមូលនៅថវិកានេះដើម្បីចូលរួមក្នុងការបណ្ដុះបណ្ដាលធនធានមនុស្សក្នុងនោះគឺមានការចូលរួមប្រគេននៅជាអាហារូបករណ៍ដល់ប្រសង់ក៏ដូចជានិស្សិតនិស្សិតផ្នែកសម្ព័ន្ធសាមណនិស្សិតនិស្សិតផ្នែកកម្មវិធីក្រោមនៅក្នុងប្រទេសក៏ដូចជានៅក្រៅប្រទេសផងដែរហើយនេះគឺជាចំណាប់អារម្មណ៍ដែលខ្ញុំចូលរួមហើយជាមតិផ្ដាំផ្ញើដល់បងប្អូនទាំងអស់ដែលថាមានបំណងចូលរួមក្នុងការប្រកបដាធនធានមនុស្សគឺអាចទំនាក់ទំនងមកខាងសម្ព័ន្ធសាមណនិស្សិតនិស្សិតផ្នែកកម្មវិធីក្រោមដែលមាននៅគាត់លេខ17វត្តបទុមផងដែរបាទហើយខ្ញុំនៅតែស្រឡាញ់ខ្ញុំនៅតែចូលចិត្តខ្ញុំនៅតែមានជំនឿជាក់ថាមានបងប្អូននឹងចូលរួមការបណ្ដុះបណ្ដាលធនធានមនុស្សជាពិសេសគឺបងប្អូនមកកម្ពុជាក្រោមឲ្យបានកាន់តែច្រើនផងដែរបាទអញ្ចឹងអរគុណសូមប្រគេនពរនិងជូនពរដល់បងប្អូនបងនីជួបផ្ទះតែសុខភាពអរគ្រប់គ្នាបាទអរគុណប្រធានគណៈកម្មការត្រួតត្រងនៃសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមនិងជាម្ចាស់ជំនួយមួយរូបផងនោះលោកថសចន្ទ្រាបានលើកឡើងពីគម្រោងថវិកាសម្រាប់ចំណាយក្នុងឆ្នាំ2018នេះថាមានរហូតទៅដល់រាប់ម៉ឺនដុល្លារបើគិតត្រឹមតែផ្នែកអប់រំគឺត្រូវចំណាយ17,750ដុល្លារចំណាយផ្នែកផ្សេងៗទៀតមានដូចជាផ្នែកស្រាវជ្រាវវប្បធម៌និងផ្សព្វផ្សាយផ្នែកសង្គមកិច្ច
ផ្នែករដ្ឋបាលនិងផ្នែកកិច្ចប្រជុំប្រចាំខែនិងដំណាច់ឆ្នាំជាសរុបគម្រោងថវិកាសម្រាប់ចាយវាយប្រចាំឆ្នាំ2018របស់សម្ព័ន្ធសមណនិស្សិតខ្មែរកម្ពុជាក្រោមមានចំនួន 26,350 ដុល្លារលោកថាសចន្ទ្រាបានគូបញ្ជាក់ថាសម្ព័ន្ធសមណនិស្សិតខ្មែរកម្ពុជាក្រោមមិនមានកញ្ចប់ថវិកាសម្រាប់ធ្វើសកម្មភាពបណ្ដុះបណ្ដាលធនធានមនុស្សឡើយលោកថាប្រភពថវិកាបានមកពីការចូលរួមឧបត្ថម្ភរបស់សប្បុរសជនទាំងក្នុងនិងក្រៅប្រទេសក្រៅពីនេះជារៀងរាល់ឆ្នាំសម្ព័ន្ធសមណនិស្សិតខ្មែរកម្ពុជាក្រោមតែងរៀបចំកម្មវិធីចំនួន2លើកគឺកម្មវិធីបំការរស្មីសាមគ្គីនិងកម្មវិធីជំនួយនិស្សិតបញ្ញវន្តខ្មែរកម្ពុជាក្រោមនិងសប្បុរសជនក្នុងគោលបំណងស្វែងរកការឧបត្ថម្ភជាថវិកាដើម្បីផ្គត់ផ្គង់ការសិក្សាដល់សមាជិករបស់ខ្លួនដែលកំពុងបន្តការសិក្សាទាំងនៅក្នុងប្រទេសកម្ពុជានិងនៅក្រៅប្រទេសយ៉ាងនេះក្តីលោកថៅចន្ទ្រាអះអាងថាថវិកាដែលបានមកពីប្រភពទាំងអស់នេះគឺมันអាចឆ្លើយតបនឹងសេចក្តីត្រូវការនៃការចំណាយទៅវិស័យអតិភិបរបស់សម្ព័ន្ធទេដូចជាវិស័យអប់រំជាដើមតាមពុទ្ធតពងនឹងវិធីសាស្ត្រក្នុងការរួចជួយដើម្បីពុទ្ធគោមដល់ប្រសង់ទៅជានិស្សិតក្រីក្រដែលកំពុងបន្តការសិក្សាតាមគម្រោងដែលសម្ព័ន្ធសម្ព័ន្ធនិស្សិតផ្នែកកម្មជាក្រោមបានពូកដើមឡើងជាប្រចាំឆ្នាំដូចជាឆ្នាំនេះអញ្ចឹងយើងធ្វើម៉េចយើងយកនិស្សិតប្រសងហ្នឹងទៅរៀននៅប្រទេសថៃហ្នឹងបន្តិចបន្តួចក៏តាមអង្គដែរហើយនៅស្រុកខ្មែរទៀតប្រហែលជាគង់30នាក់30អង្គនឹងអ្នកទៀតក្នុងនោះមានបញ្ញាបត្រមានអនុបណ្ឌិតជាដើមឃើញថាការពុទ្ធពងដល់សមណនិស្សិតហើយនិស្សិតរៀននោះគឺមានច្រើនណាស់ក្នុងមួយឆ្នាំគម្រោងនៅក្នុងឆ្នាំនោះមានរហូតដល់10,000ជាងចូលជិត20,000អញ្ចឹងថាវិការដែលយើងរកបាននោះគឺតិចតួចណាស់ឆ្លើយតបទៅនឹងការដែលយើងជួយ support និស្សិតទាំងអស់នោះដូចជាថ្ងៃនេះអញ្ចឹងយើងមានកម្មវិធីធ្វើបុណ្យផ្កាធ្វើបុណ្យផ្កាហ្នឹងគោលបំណងសំខាន់គឺយកបច្ច័យហ្នឹងដើម្បីធ្វើប្រមូលមកដើម្បីផ្គត់ផ្គង់ប្រសង់សិក្សារៀនសូត្រប៉ុន្តែជារៀងរាល់ឆ្នាំការធ្វើបុណ្យផ្កានេះចំនួនច្រើនបំផុតបានប្រហែលជា5,000ដុល្លារទេអញ្ចឹងហើយក្រៅពីនឹងទៀតមានកម្មវិធីធ្វើប្រដាក់ឆ្នាំរបស់សម្ព័ន្ធសមណនិស្សិតនេះហ្នឹងបានប្រហែលជាមជ្ឈុំហ្នឹងគឺបាន2,000-2,500ទៅ2,000ទៀតទេអញ្ចឹងនៅពីនេះទៀតនៅក្រៅពីនោះនៅមានប្រសង់និមន្តទៅសហរដ្ឋអាមេរិកអីអញ្ចឹងប៉ុន្តែពេលខ្លះដូចជាអង្គថ្មីឡើងនេះលោកសភាមិនជាប់ទេអញ្ចឹងឆ្លើយតបទៅនឹងការរួបច្ច័យយកមករួលុយមកដើម្បីគ្រប់គ្រងប្រសង់និស្សិតដែលរៀនសូត្រហ្នឹងគឺយើងឃើញថាខ្វះខាតច្រើនណាស់ជាមួយគ្នានេះដែរលោកអំពាវនាវទៅកាន់ម្ចាស់ជំនួយទាំងនៅក្នុងប្រទេសនិងក្រៅប្រទេសឲ្យបន្តគាំទ្រសកម្មភាពរបស់សម្ព័ន្ធសមណនិស្សិតខ្មែរកម្ពុជាក្រោមកាន់តែច្រើនឡើងដើម្បីសម្ព័ន្ធមានលទ្ធភាពរៀបចំពិធីប្រគេននិងជូនអាហារូបករណ៍ដល់សមណនិស្សិតក្រីក្រដែលកំពុងសិក្សានៅក្នុងប្រទេសនិងបញ្ជូនសមណនិស្សិតទៅបន្តការសិក្សានៅឯបរទេសនៅឆ្នាំបន្តទៀតដូច្នេះទីក្នុងនាមខ្ញុំបាទជាគណៈកម្មការប្រធានគណៈកម្មការត្រួតត្រងសូមអរគុណណាវិញ្ញាណដល់
ព្រះសង្ឃគ្រប់ព្រះអង្គដែលនៅក្រៅប្រទេសដែលមានលទ្ធភាពព្រមទាំងពុទ្ធបរិស័ទទាំងអស់ដែលមានសទ្ធាជ្រះថ្លាក្នុងការចូលរួមនៅក្នុងការកិច្ចការងារសង្គមមួយនេះដើម្បីឲ្យសម្ព័ន្ធសមណនិស្សិតនិស្សិតផ្នែកក្រោមសម្រាប់បាននៅគោលដៅសម្រាប់បាននៅគោលការណ៍ជាយុទ្ធសាស្ត្រនៅក្នុងប្រចាំឆ្នាំនេះសូមមេត្តាចូលរួមបរិច្ចាគទៅបីតិចតួចក្តីណាដើម្បីជាប្រយោជន៍ដល់និស្សិតសមណនិស្សិតយើងក៏ដូចជានិស្សិតដែលរៀននៅទីនេះដើម្បីឲ្យគាត់មានលទ្ធភាពបន្តសិក្សាហើយជាផ្នែកមួយនៃធនធានមនុស្សក្នុងការអភិវឌ្ឍសម្រាប់ខ្មែរក្រោមយើងសម្រាប់ជាតិសាសន៍យើងទៅថ្ងៃក្រោយទៀតបាទយោងតាមរបាយការណ៍នៅឆ្នាំ2017កន្លងទៅនេះសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមបានផ្ដល់អាហារូបករណ៍ដល់សមណនិស្សិតនិស្សិតខ្មែរក្រោមក្រីក្រដែលកំពុងសិក្សាថ្នាក់បរិញ្ញាបត្រនិងបរិញ្ញាបត្រជាន់ខ្ពស់អនុបណ្ឌិតនៅតាមបណ្ដាសាកលវិទ្យាល័យក្នុងប្រទេសកម្ពុជាចំនួន26អង្គនឹងអ្នកក្នុងនោះថ្នាក់បរិញ្ញាបត្រ22អង្គនឹងអ្នកថ្នាក់អនុបណ្ឌិត4អង្គនឹងអ្នកនឹងបានជួលសម្ភារៈសិក្សាមានសៀវភៅសរសេរប៊ិចនិងថវិកាបន្តិចបន្តួចដល់បងប្អូនជាសិស្សានុសិស្សដែលស្នាក់នៅជាមួយព្រះសង្ឃចំនួន60នាក់ចំណែកការបញ្ជូនព្រះសង្ឃទៅបន្តការសិក្សាថ្នាក់បរិញ្ញាបត្រនៅបរទេសមានប្រទេសថៃនិងឥណ្ឌាចំនួន10អង្គរបាយការណ៍ដដែលបានបញ្ជាក់ថាចាប់តាំងពីឆ្នាំ2007រហូតមកដល់ឆ្នាំ2017សម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមបានបញ្ជូនសមណនិស្សិតនិស្សិតខ្មែរក្រោមទៅបន្តការសិក្សានៅប្រទេសថៃសរុបចំនួន113អង្គនិងបានផ្ដល់អាហារូបករណ៍ដល់សមណនិស្សិតនិស្សិតខ្មែរក្រោមក្រីក្រកំពុងសិក្សានៅប្រទេសកម្ពុជាអស់រយៈពេល8ឆ្នាំគិតចាប់ពីឆ្នាំ2010មកសរុបបានចំនួន152អង្គនិងអ្នកឆ្លើយតបនឹងសំណួរថាតាសម្ព័ន្ធសមណនិស្សិតខ្មែរកម្ពុជាក្រោមទទួលបានផលអ្វីមកវិញពីសមាជិករបស់ខ្លួនបន្ទាប់ពីជួយទំនុកបំរុងផ្ដល់ការសិក្សាដល់សមាជិករបស់ខ្លួននោះប្រធានសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមព្រះដីព្រះគុណស៊ើនសុផារិនបានគូបញ្ជាក់ថាអង្គការរបស់ខ្លួនក៏ទទួលបានផលប្រយោជន៍មកវិញពីសមាជិករបស់ខ្លួនបន្ទាប់ពីជួយទំនុកបំរុងផ្ដល់ការសិក្សាដល់សមាជិករបស់ខ្លួននៅរួចមកដោយព្រះអង្គបានលើកឡើងថាក្រោយពីសមាជិករបស់ខ្លួនទទួលបានជោគជ័យក្នុងការសិក្សារៀនសូត្រពួកគេតែងចូលរួមបម្រើផលប្រយោជន៍ជាតិនិងសង្គមខ្មែរក្រោមយ៉ាងសកម្មដែលប្រការនេះជាអ្វីដែលសម្ព័ន្ធចង់បានព្រោះវាស្របទៅតាមទស្សនវិស័យបេសកកម្មនិងគោលបំណងរបស់សម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមប្រសងខ្លះបានបញ្ចប់ថ្នាក់បរិញ្ញាបត្រហើយបញ្ចប់ថ្នាក់អនុបណ្ឌិតក៏ត្រឡប់មកប្រទេសវិញជួយដល់សង្គមគ្រួសាររបស់ពួកគាត់ហើយបរិច្ចាគថវិកាបន្តិចទៅតាមសភាលទ្ធភាពដែលពួកគាត់មានហ្នឹងក៏ជួយមកឧបត្ថម្ភដល់សង្គមខ្លះដែរបើអញ្ចឹងឃើញថារយការបរិច្ចាគធនធានរបស់ប្រជាពលរដ្ឋក៏ដូចជាញាតិញោមទាំងអស់ហ្នឹងជួយដល់ពួកគាត់គឺអត់មានមិនអត់ប្រយោជន៍ទេព្រោះកាលណាបើពួកគាត់រៀនចប់ហើយមានធនធានមានចំណេះវិជ្ជានៅក្នុងខ្លួនរបស់ពួកគាត់ចេញពួកគាត់ចេញទៅក៏ប្រកបអាជីវកម្មជាគ្រួសាររបស់ពួកគាត់បន្តផងហើយនឹងជួយធៀបជួយដល់សង្គមរបស់យើងផងអញ្ចឹងឃើញថាគុណតម្លៃនៃការបណ្ដុះបណ្ដាលរបស់សម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រមនឹងសម្រាប់សង្គមយើងឃើញថាមានការលះបង់ធំធេងសម្រាប់សង្គមយើងទាំងមូលតាមរយៈទូរទស្សន៍ព្រៃនគរនិងវិទ្យុសម្លេងកម្ពុជាក្រមព្រះដីព្រះគុណស៊ើនសុផារិនបានអំពាវនាវទៅកាន់ម្ចាស់ជំនួយទាំងនៅគ្រប់ទិសទីសូមជួយបន្ត
ាំទ្រសកម្មភាពរបស់សម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមដើម្បីជួយឧបត្ថម្ភថវិកាសម្រាប់បំពេញនៅតម្រូវការងារប្រចាំឆ្នាំនិងមានលទ្ធភាពអាចរៀបចំពិធីប្រគេននិងជូនអាហារូបករណ៍ដល់សមណនិស្សិតនិស្សិតក្រីក្រនៅឆ្នាំបន្តបន្តទៀតដើម្បីបុព្វហេតុបណ្ដុះបណ្ដាលធនធានមនុស្សនិងការចូលរួមចំណែកក្នុងការកសាងសង្គមជាតិទន្ទឹមនឹងនេះដែរខ្ញុំបករណាអធិការភិបជាប្រធានសម្ព័ន្ធសមណនិស្សិតនិស្សិតផ្នែកកម្ពុជាក្រមសូមតំណាងឲ្យសមណនិស្សិតផ្នែកកម្ពុជាក្រមទាំងអស់សូមអរគុណនាងដល់សប្បុរសជនទាំងប្រសង់ទាំងញាតិញោមពុទ្ធបរិស័ទទាំងនៅក្នុងប្រទេសក្តីនៅក្រៅប្រទេសក្តីទាំងនៅប្រទេសនៃកម្ពុជាក៏ដូចជានៅអេនយេសម៉ាត់អញ្ចឹងសូមជួយគាំទ្រឧបត្ថម្ភដល់សម្ព័ន្ធសមណនិស្សិតនិស្សិតផ្នែកកម្មវិធីក្រមដើម្បីនឹងឲ្យសម្ព័ន្ធនឹងមានថវិកាអនុវត្តនៅផែនការគម្រោងប្រចាំឆ្នាំក្នុងឆ្នាំ2018នេះបានសម្រេចជោគជ័យជាស្ថាបរអញ្ចឹងខ្ញុំកណាអធិបាធិសូមអំពាវនាវដល់សប្បុរសជនទាំងអស់ជួយឧបត្ថម្ភតទៅទៀតមិនថាបានប៉ុណ្ណាទេគឺយើងឧបត្ថម្ភច្រើនគ្នាទៅបានច្រើនណាស់តិចតិចក៏ប៉ុន្តែបើច្រើនគ្នាក៏បានច្រើនដែរអញ្ចឹងសូមអំពាវនាវម្ដងហើយម្ដងទៀតដល់ប្រជាប្រគុណក៏ដូចជាសប្បុរសជនទាំងអស់ជួយឧបត្ថម្ភគាំទ្រនៅសម្ព័ន្ធសមណនិស្សិតនិស្សិតផ្នែកកម្មវិធីក្រមដើម្បីនឹងអនុវត្តនៅក្នុងគណៈការរបស់ខ្លួនរបស់សម្ព័ន្ធនឹងប្រចាំឆ្នាំហើយនឹងផ្ដល់ជាអាហារូបករណ៍ដល់សមណនិស្សិតនិស្សិតផ្នែកកម្មវិធីក្រមដែលតម្រូវនឹងចែកនៅខែសីហាមិនតាមបានកំណត់ថ្ងៃទេតែនៅខែសីហាខាងមុខនេះអញ្ចឹងសូមញាតិញោមប្រជាពលរដ្ឋជួយឧបត្ថម្ភជាថវិកាក៏ដោយជាអ្វីក៏ដោយតាមដែលចិត្តស្រាថ្លាអញ្ចឹងមកគាំទ្រដល់សម្ព័ន្ធសមណនិស្សិតហើយជាចុងក្រោយខ្ញុំគណៈអធិការភិបក៏សូមប្រគេនពរនិងជូនពរដល់ញាតិញោមសប្បុរសជនអរព្រមទាំងប្រជាពលរដ្ឋជួបតែសុខសុខភាពល្អមានប្រាក់សុខភាពបរិបូរណ៍មកមួនជាប់តែសេចក្តីសុខច្រើនជាពិសេសគឺធ្វើកិច្ចការអ្វីបំប្រាថ្នាអ្វីមិនថាការរៀនសូត្រឬក៏ការបន្តអាជីវកម្មទេសូមបានសម្រេចដោយសេចក្តីប្រាថ្នាជាប់តែពុទ្ធករទាំងបុគ្គលគឺអាយុវណ្ណៈសុខៈផលៈនិងសម្បត្តិបីមនុស្សជាវតារប្រណិពានបើប្រតិចប្រគុណញាតិញោមសប្បុរសជនទាំងអស់ប្រាថ្នានៅពុទ្ធពរណាឬក៏សម្បត្តិណានោះសូមបានសម្រេចដោយសេចក្តីប្រាថ្នាសូមអនុមោទនាសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមជាអង្គការក្រៅរដ្ឋាភិបាលមួយបានបង្កើតឡើងកាលពីឆ្នាំ2002ដោយព្រះសង្ឃខ្មែរក្រោមជានិស្សិតដែលនិមន្តមកសិក្សានៅក្នុងប្រទេសកម្ពុជាផ្ដោតការយកចិត្តទុកដាក់លើវិស័យសិក្សាអប់រំនិងបណ្ដុះបណ្ដាលធនធានមនុស្សជាចម្បង